នេះគឺជាការ open box នៅ laptop តម្លៃ 1599 បាទជាប្រភេទបាទហើយបាទដោយកញ្ញាផ្ទាល់តែម្ដងបាទនេះគឺជា ROG Zephyrus បាទតូចស្ដើងសម្រាប់បាទនារីគាត់អាចយកទៅប្រើស្រួលបាទដោយសារនេះវាតូចស្ដើងហើយវាថ្មកាន់បាទហើយកម្លាំងវាក៏ខ្លាំងដែរបាទកម្លាំងវាគឺខ្លាំងបាទនេះគឺជា ROG Zephyrus ថ្មីដែលធានារយៈពេល 2 ឆ្នាំពី ASUS ផ្ទាល់តែម្ដងអ្នកនរគ្នាបាទទៅលើ hardware spare part ទាំងអស់តែម្ដងបាទនេះគឺបាទ ROG Zephyrus brother បាទ wow ចំពោះអេក្រង់របស់វាគឺជាប្រភេទអេក្រង់ 2K speaker វា6គ្រាប់ហើយវាជាប្រភេទ laptop ដែលថ្មកាន់ហើយនៅអេក្រង់វាវិញគឺច្បាស់ color ច្បាស់ជាង ROG ធម្មតាអូឡើយអាហ្នឹងបើបានតែប៉ុណ្្នឹងឯងអីទេអាសបអូខេឥឡូវយើងបើកប្រអប់ចេញមកបាទដកដាក់គេនេះមកក៏បានដែរហើយនៅក្នុងនេះវាមានបាទវាមានដុំសាករបស់វាបាទនេះគឺជាដុំសាករបស់វាបាទនេះគឺជា laptop នេះ brother បាទនេះគឺជាដុំសាករបស់វាបាទនេះគឺកញ្ញាគាត់ទិញយកទៅរៀន design ហើយក៏អាចលេងហ្គេមបានផងដែរនេះគឺជានេះរបស់វា keyboard 1 គីឡូដូចជា1 គីឡូ8 1 គីឡូ9បាទ1 គីឡូ8 1 គីឡូ9ទេអត់ទៅទេបើថា ROG ធ្ងន់ជាង ROG ដូចជាជាង2 គីឡូ ROG បាទនេះគឺថ្មីតែម្ដង brother បាទកប់ហើយឥឡូវខ្ញុំចាប់ដើមធ្វើឲ្យគាត់សិនថ្មីបាក់ចេញចុចបាល់នេះមកបាក់ចេញនេះតោះតែយើងដោតថ្មបានចេញបាទ CPU វាគឺ Ryzen ខ្លាំងមែនតើបាទគឺខ្លាំង